OK សួស្តីអ្នកទាំងអស់គ្នា។សម្រាប់ខ្ញុំថ្ងៃនេះផងដែរគឺខ្ញុំមកចែករំលែកពីបញ្ហាភ្នែករបស់ខ្ញុំផ្ទាល់តែម្ដងចា៎សម្រាប់ខ្ញុំផ្ទាល់ខ្ញុំមានបញ្ហាភ្នែកតាក់ទងជាមួយនឹងកញ្ចក់ភ្នែកខ្ញុំវារៀងស្អាតមើលអីអត់ច្បាស់ដោយសារខ្ញុំភាគច្រើនគឺខ្ញុំចំណាយពេលជាមួយនឹងអេក្រង់ទូរស័ព្ទច្រើនក៏ដូចជាកុំព្យូទ័រមួយវិញទៀតខ្ញុំធ្វើដំណើរអញ្ចឹងការធ្វើដំណើររបស់ខ្ញុំវាប៉ះពាល់ជាមួយនឹងពន្លឺព្រះអាទិត្យក៏ដូចជាខ្យល់អាកាសវាធ្វើឲ្យភ្នែកខ្ញុំពេលខ្លះស្ងួតពេលខ្លះក៏វារៀងស្អាប់អញ្ចឹងយើងមើលអីអត់សូវច្បាស់អញ្ចឹងសម្រាប់ខ្ញុំខ្ញុំក៏សម្រេចចិត្តជ្រើសរើសប្រើជាមួយនឹងប្រភេទ Total Eye Care នេះចា Total Eye Care ដើម្បីឲ្យគាត់មកជួយព្យាបាលក៏ដូចជាសម្រួលភ្នែករបស់ខ្ញុំអញ្ចឹងណាអ្នកនរនេះចាអញ្ចឹងសម្រាប់ភ្នែករបស់នាងខ្ញុំដែលបន្ទាប់ពីការប្រើប្រាស់រយៈពេល3ថ្ងៃ3ថ្ងៃឬក៏3ដងប្រើរួចហ្នឹងគឺខ្ញុំទទួលអារម្មណ៍បានថាវារៀងត្រជាក់ភ្នែកហើយវាស្រឡះអាចនិយាយបានថាTotal Eye Care គាត់ជួយព្យាបាលភ្នែករបស់ខ្ញុំក៏ដូចជាជួយសម្រួលបញ្ហាភ្នែករបស់ខ្ញុំបានច្រើនមែនទែនអញ្ចឹងខ្ញុំណែនាំអ្នកទាំងអស់នេះកុំភ្លេចចង់បានសុខភាពភ្នែកល្អអាចចាប់ផ្ដើមជាមួយនឹង Total Eye Care បានទាំងអស់គ្នាអរគុណ។